មេញជាងវិញថ្មីផ្លែរសជាតិឈ្ងុយឆ្ងាញ់អូបូទឹកដោះគោរសជាតិផ្លែឈើមានរសជាតិដើមសម្រាប់បាយជូរនឹងស្ទ្រប៊ែរីសម្បូរដោយវីតាមីនធ្វើឲ្យសុខភាពល្អកម្លាំងមាំមួនជាមួយឱកាសពិសេសអ្នករង្វាន់ព្រៀងៗ